យើងយកវាមកយើងចាត់វាជាពីរទៅដើម្បីវាវាពេលយើងច្បាច់ទឹកឆ្មាទៅវាចូលជាតិឃើញឃើញពេលយើងច្បាច់ទឹកឆ្មាឃើញវាឡើងពពុះពពុះអត់ឃើញឡើងពពុះពពុះអាហ្នឹងដោយសារជាតិចត់វាហើយយើងឆ្កឹះវាតិចមកដឹងហើយដឹងហើយថាខ្ញុំឆ្កឹះដាក់អីមិនបាច់ប្រាប់រាយរាប់ច្រើនទេដឹងហើយថាខ្ញុំឆ្កឹះដាក់អីព្រោះយើងយើងមានអីគេយើងមានស្រេចដីអញ្ចឹងបើយើងដាក់ស្រេចដីយើងដាក់អីគេដាក់ពីរគ្រាប់មកយើងមិនដាក់ច្រើនទេដាក់ពីរបីគ្រាប់ហើយចុងកបិតយើងឆ្កឹះឆ្កឹះអាអាម្ទេសហ្នឹងណាតែម្ទេសនេះយើងធ្វើភ្លក់អស់ហើយយើងមិនបាច់បោះអន្រេបោះត្បាល់អីទៀតហើយដោយសារតែបោះទៅគេមិនសូវចូលចិត្តហ្មងនេះតែពេលខ្លះវាផ្ទុះផ្ទុះដោយសារអាបោះអន្រេដែរហ្នឹងយើងលឹកមួយសិនបានទុកកុំឲ្យទៅដៃទៅជើងអាហ្នឹងយើងទុកវាស្រួលមកជប់បោះឥឡូវហើយឥឡូវនេះបានហើយយើងញាក់អើយដូចតិចពេកអាម៉ាក់បើញ៉ាំដំបងវាមិនសូវហើហ្មងនេះយើងដាក់ច្រើននេះព្រោះអីមុនក្រោយយករយប់នេះវាមិនបាន។